สุดท้ายพึ่งมาบงโอนทั้งออกนี้บ่าเวลมาจูบยมบาดมิสเตอร์จิจิมาดองอะไรที่ខ្ញុំកំពុងថតនៅក្នុងចំការពោតជាមួយនឹងគីគីរបស់ខ្ញុំគីគីបាទបងប្អូនមើលពោតល្អណាស់ចាប់ដើមដាក់ស្នៀតមកហើយយើងចិត្តបានពោតហូបហើយល្អតែបងប្អូនយល់យ៉ាងណាដែរចំពោះចំការពោតមួយនេះសម្រាប់ខ្ញុំគិតថាវាដើមនេះគឺពេញចិត្តល្អហើយ